្រុមបាល់ទាត់បឹងកេតឈ្នះស្វាយរៀងគណៈភ្នំពេញក្រោនបំបីកំណត់ត្រាឈ្នះវិសាខាលើកដំបូងធ្វើឲ្យការប្រជែងពានកម្ពុជាព្រីមីយ៉ាលីកកាន់តែតានតឹងចំនួនបាក់ឆាវគ្គ4ក្រុមចុងក្រោយនៃក្របខ័ណ្ឌលីកកម្ពុជាសិតតែបានបញ្ចប់ដោយភាពតានតឹងនិងគួរឲ្យចាប់អារម្មណ៍ដែលក្រុមម្ចាស់ផ្ទះសិតតែទទួលបានជ័យជំនះក្នុងនោះក្រុមបឹងកេតបានវាយបកយកឈ្នះក្រុមរកានីស្វាយរៀង2-1និងក្រុមភ្នំពេញក្រោនបានបំបីកំណត់ត្រាយកឈ្នះក្រុមវិសាខាលើកដំបូងក្នុងក្របខ័ណ្ឌលីកកម្ពុជាដោយលទ្ធផល4-3សណ្ឋចំនួនដល់ស្វិតស្វាញនៅកីឡាដ្ឋានកម្ពុជាអាវេស្វាយរៀងបើការនាំមុខក្រុមម្ចាស់ផ្ទះមួយក្របមុនដែលធ្វើសម្រេចដោយកីឡាករអូខូណែលនៅនាទី34ចូលដល់វគ្គទី2លេងបានប្រមាណ10នាទីបង្កេតរកបានក្របតាមស្មើដោយសាយការពីតៃហឺនៅនាទី54មុនពេលខ្សែប្រយុទ្ធវ័យក្មេងសៀងចន្ទាបន្ថែមក្របទី2នៅនាទី65ដែលជាក្របជ័យជំនះរបស់ក្រុមនៀកខៀវតែម្ដងរាជជំនួបនៅកីឡាដ្ឋាន Smart OSN ត្រឹមរយៈពេល33នាទីភ្នំពេញក្រោនសុទ្ធបំផង់ទីក្រុមភ្នៅវិសាខា3ក្របដោយកីឡាករ Farid Sadet នៅនាទី11និងនាទី33និងកីឡាករ Lâm Pisot នៅនាទី27បន្ទាប់មកទៅវិសាខាវាយបកបាន2ក្របវិញមុនបញ្ចប់វគ្គទី1ដោយកីឡាករ Victor នៅនាទី34និងនាទី42ចូលដល់វគ្គទី2វិសាខាតាមបានស្មើក្រុមសឹងក្រហមវិញពីការទាត់បាល់ហ្វ្រីគីនរបស់កីឡាករអាលីសឺនៅនាទី76យ៉ាងណាក្តីឱកាសទទួលបានពិន្ទុបន្ថែមសម្រាប់ក្រុមវិសាខាត្រូវបាត់បង់ក្រោមថ្មីជើងកីឡាករណេតូដែលសុទ្ធបាល់ពេលនឹងទីបន្ថែមក្របទី4ឲ្យក្រុមម្ចាស់ផ្ទះនៅនាទី83បន្ទាប់ពីអាញាក្តាពីនៃខ្សែការពារវ័យក្មេងវិសាខាលេងណូរ៉ាដែលយកដៃប៉ះបាល់ក្នុងប្រអប់ទីក្របបាល់ពេលនឹងទីនេះជួយភ្នំពេញក្រោនបំបីកំណត់ត្រាមិនស្គាល់ឈ្នះវិសាខាក្នុងក្របខ័ណ្ឌលីកកំពូលក្រោយអាញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតភ្នំពេញក្រោនយកឈ្នះវិសាខា4-3សូមជម្រាបដែលថាភ្នំពេញក្រោននិងវិសាខាមានប្រវត្តិជួបគ្នាក្នុងក្របខ័ណ្ឌលីកកំពូលកម្ពុជាសរុប12លើករួមទាំងការប្រកួតលើកនេះបើគិតពីឆ្នាំ2018ដែលវិសាខាឡើងមកលេងក្របខ័ណ្ឌលីកកំពូលតែទើបតែប្រកួតចុងក្រោយនេះប៉ុណ្ណោះដែលភ្នំពេញក្រោនអាចយកឈ្នះក្រុមមានមូលដ្ឋាននៅចិត្តគ្នានេះពលគឺជួបគ្នា12លើកវិសាខាឈ្នះ4ស្មើ7និងចាញ់1តាមរយៈលទ្ធផលនេះដែរគេឃើញឱកាសប្រជែងពាន Cambodian Premier League សម្រាប់បេក្ខភាព Top 4កាន់តែតានតឹងត្បិតក្រុមនីមួយៗនៅសល់5ប្រកួតក្នុងដៃទានបច្ចុប្បន្នក្រុមប្រខាន់នេះស្វ័យរៀងបន្តឈរកំពូលតារាងរក្សាបាន46ពិន្ទុក្នុងដៃតាមពីក្រោយដោយវិសាខាដែលឈរលេខ2មាន40ពិន្ទុគណៈក្រុមលេខ3និងលេខ4មានពិន្ទុប្រកៀកប្រកិតគ្នាពលគឺភ្នំពេញក្រោនបន្តឈរលេខ3មាន39ពិន្ទុនិងបង្កេតឈរលេខ4មាន38ពិន្ទុ